มาเลยเนี่ยพรมครอมเลยพรมครอมแล้วขาดตะกอนเลยมาเลยให้แม่ตะขาดตะกอนแม่ไอเล่เต้นในสิบเรียบใช่จ้าฟังจำได้เยอะจำทุสนาเนี่ยนะโอเคมาเลยใช่ไหมตาไอวิสโรมได้เลยกี่แดงអើដឹងដល់ឯងណាស់អ្នកគ្នាជាកូនទេវតាបានជាស្អាតគ្មានទង់អូខេសោះមិនដល់ដំណើរទៅទីណាទៅស្បាត់លើពេក3ថ្ងៃដល់លេងជប់គ្នាមួយទៅទៅលេងតោពីបានបានមកនឹងលេងអីគេតាឯងឯងចាំចាំត្រីកាហើយលេងតោបានយកបានទៅអីចឹងបងជួយជូនតទូស្រីរថជនបងមួយនឹងជូនអូនដើរលេងគ្រប់ទីកន្លែងឡើងដល់សិនរៀបហើយដល់សិនណាអូនឯងទៅបងទៅបងអូនទៀបទៅចាក់ចាំណាខ្មាស់គេទៅប្រដើឈរហើយតែមួយប្រយ័ត្នខ្មាំងស្ទឹកណាស្រីមើលឯងក្រោយហេមើលមើលទីមើលស្អាតទៅចូលដូចជាអូនអាស្មួនមានគូឬនៅទំនេរចាំជុំប្រយ័ត្នខ្មាំងខ្ញុំនៅគោធំរបស់គ្នាអូខេវ៉ាវមុំដើមមុខវិញម៉ាត់ឡែនេះម៉ាត់ឡែក្រអូនអេបងមានដើមលេខគូរបស់គ្នាម្នាក់ផងមិនដែរព្រន់ចង់ស្គបផ្ទះបានអើយគោនៅសិលៀបអីនាងថាយ៉ាងកំឡោះ5នាក់បាទ5នាក់ជីវ៉ា5នាក់ខ្មោនេះគេរៀបទូអោយឡើងជីរៀងមែនហើយឆ្លាក់ដាក់ដៃសុំម៉ែបងអូខេសំរោះស្រងស្អាតចារឹកតសំជីស្រីក្នុងនេះគេច្រើនណាស់ចាប្រហបៃមករឿងណាមកមកមកបងមក3 300ចឹងហើយត្រូវសរសើរអ្នកណាសំឡាងបានធ្វើជាអីគេមកស្រអើយស្រតើស្រីក្រមុំមុំណាស្អាតអើយស្អាតតើស្រីកូនចៅលោកតាឬជាកូនទេវតាបានជាស្អាតគ្មានទោះមួយខ្លោដែរម៉ែអើយម៉ែចំជើងស្រីស្អាតបានធ្លាក់មកពីលើមេឃប្រសាទដាក់ចំជើងដល់ស្អាតសោះវាស្អាតបច្ចុប្បន្នអានយ៉ាអីមិនដែលលីសលោតទៅគ្រូអើយយល់ថាទីនេះលោតគេចាំដល់ហេតុពីណែនេះអូហូយតើស្នេហ៍កូនចៅលោកគេមានតោះជីវិតទេវតាបានជាស្អាតគ្មានមើលអាចគេឡើងឡើងដល់កោអីចឹងអូណាមិនបងអារ៉ាយសារ៉ាយកូនរត់ចង់ក៏ផ្ទះអូខេឲ្យទឹកច្រើនតោអូននាងថាយ៉ាងទឹកកណ្ដាលកោអីទៅជីវ៉ាយកស្មារតីខ្ញុំនេះណាស្មារតីកាន់តែមកលេងអញ្ចឹងអូខេមែនបាទមែនហើយឲ្យតាអូនទៅខ្លាញ់មកគេលក់ពាន់លក់ទៀតអស់យ៉ាងស្អីរកអាប៉ាស្រស់ស្អាតចាចារឹកកោសំស្ទះចរាចរណ៍ដូចដូចឡានឯងដូចឡានប្រហបៃចរណៃមានគ្រប់លក្ខណៈឃើញហើយត្រូវសរសើរអ្នកណាសំណាងបានធ្វើជាបាយចូលស្រអើយស្រតើតើស្រីក្រមដល់ចូលកូនទាំងអស់គ្នាស្អាតអើយជួបញ៉ែជួបញ៉ែតើស្រីកូនចៅអូខេឥឡូវដល់ចូលកូនហើយទាំងអស់គ្នាកូនទេវតាបានជាស្អាតគ្មានកូនខ្ញុំមិនគេដល់ហើយគេកោខ្វៃសាដាសាមយ៉ាងអីចឹងចូលស្ដីតាមប្របីនេះជាតិទេជាតិនេះស្វា3យុទ្ធអីហោអំភើបអំភើបបាទបាទលើក្នុងមូលចង់ឃើញស្វាហ្នឹងនោះស្វាឃើញអត់ឃើញអត់អ្នកគ្នាណ៎អ្នកគ្នាឥឡូវ
ดอลเลยโชว์โยโชว์ไอโชว์ไอมือโผล่ไปไหนโผล่มือโผล่ไหนเดี๋ยวเราเคลียร์มือโผล่ไหนฮัลโหลไปอยู่ฮัลโหล